ស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងបន្តសិក្សាលើប្រធានបទតែងសេចក្តីមួយទៀតដែលប្រធានថ្ងៃនេះនិយាយថានយោបាយត្រឹមត្រូវបានជះឥទ្ធិពលធ្វើឲ្យមានកំណើនសេដ្ឋកិច្ចខ្ពង់ខ្ពស់និងសង្គមគិច្ចមានដំណើរការល្អចូលបង្ហាញដោយលើកឧទាហរណ៍ក្នុងសង្គមប្រវត្តិសាស្ត្រនិងអក្សរសិល្ប៍ខ្មែរមកបញ្ជាក់ផងចឹងមុននឹងចាប់ផ្ដើមធ្វើគម្រោងអធិប្បាយយើងមកមើលអំពីអត្ថន័យរបស់ប្រធានយើងជាមុនសិនណាបាទទីមួយគេថានយោបាយជាអីគឺសំដៅទៅដល់របៀបនៃការដឹកនាំគ្រប់គ្រងប្រទេសអញ្ចឹងបើរបៀបនៃការដឹកនាំគ្រប់គ្រងប្រទេសហ្នឹងមានលក្ខណៈត្រឹមត្រូវអញ្ចឹងគឺពិតជាអាចជះឥទ្ធិពលធ្វើឲ្យមានកំណើនសេដ្ឋកិច្ចបាទសេដ្ឋកិច្ចគឺមុខរបររបស់ប្រជាជនយើងបាទអញ្ចឹងមុខរបររបស់ប្រជាជនយើងនឹងមានកំណើនឡើងចំណែកឯសង្គមគិច្ចនេះក៏មានដំណើរការល្អដែរសង្គមគិច្ចនេះគឺសំដៅដល់កិច្ចការងារនៅក្នុងសង្គមបាទកិច្ចការងារទាំងឡាយណាដែលជួយยึดយកសង្គមឲ្យមានដំណើរការទៅមុខហ្នឹងបាទដូចជាការកសាងហេដ្ឋារចនាសម្ព័ន្ធផ្សេងរួមមានផ្លូវថ្នល់មន្ទីរពេទ្យសាលារៀនអីហ្នឹងសុទ្ធតែជាកិច្ចការសង្គមបាទដូច្នេះប្រធានហ្នឹងគេចង់និយាយថាបើសិនជារបៀបរបបនៃការដឹកនាំគ្រប់គ្រងរបស់យើងបានត្រឹមត្រូវអញ្ចឹងប្រកាសជាធ្វើឲ្យមុខរបរផ្សេងរបស់ប្រជាពលរដ្ឋរបស់យើងមានកំណើនឡើងហើយកិច្ចការនៅក្នុងសង្គមយើងក៏មានដំណើរការល្អដែរហើយប្រធាននេះទៀតសោតគេឲ្យយើងលើកទាំង3ទិដ្ឋភាពក្នុងសង្គមក៏លើកប្រវត្តិសាស្ត្រក៏លើកអក្សរសិល្ប៍ខ្មែរក៏លើកមកបញ្ជាក់ដែរបាទតោះចឹងកុំឲ្យខាតពេលយូរយើងមកមើលលំនាំបញ្ហាតែម្ដងប្រទេសនីមួយៗនៅលើសកលលោកមានការរីកចម្រើនមិនដូចគ្នាទេប្រទេសខ្លះរីកចម្រើនហើយប្រទេសខ្លះទៀតក៏នៅតែក្រីក្រចំពោះបញ្ហានេះមានពាក់ព័ន្ធនឹងផ្នែកជាច្រើនតាំងពីចំនួនប្រជាជនគុណភាពប្រជាជនរួមផ្សំនឹងរបៀបដឹកនាំគ្រប់គ្រងរបស់ថ្នាក់ដឹកនាំផងដែរបើថ្នាក់ដឹកនាំមានការរៀបចំរចនាសម្ព័ន្ធគ្រប់គ្រងបានល្អិតល្អន់ត្រួតពិនិត្យកិច្ចការរបស់ក្រសួងឬស្ថាប័ននីមួយៗគ្រប់ជ្រុងជ្រោយឲ្យមានដំណើរការគ្រប់វិស័យនោះប្រទេសប្រកាសជាមានការរីកចម្រើនជាក់ជាមិនខានដោយមើលឃើញបែបនេះហើយទើបមានទស្សនៈមួយលើកឡើងថានយោបាយត្រឹមត្រូវបានជះឥទ្ធិពលធ្វើឲ្យមានកំណើនសេដ្ឋកិច្ចខ្ពង់ខ្ពស់និងសង្គមគិច្ចមានដំណើរការល្អហើយយើងចោទសួរមកតើនយោបាយត្រឹមត្រូវបានជះឥទ្ធិពលធ្វើឲ្យមានកំណើនសេដ្ឋកិច្ចនិងសង្គមគិច្ចមានដំណើរការល្អយ៉ាងដូចម្ដេចខ្លះបាទដើម្បីងាយស្រួលដល់ការបកស្រាយយើងគប្បីយល់ពាក្យគន្លឹះនៃប្រធានជាមុនសិនបាទអញ្ចឹងពាក្យដែលយើងត្រូវយល់គឺទី1គឺពាក្យនយោបាយដែលសំដៅលើមធ្យោបាយឬវិធីដឹកនាំគ្រប់គ្រងប្រទេសហើយពាក្យមួយទៀតគឺពាក្យឥទ្ធិពលគឺបានសេចក្តីថាអំណាចឬកម្លាំងគ្របសង្កត់ចំណែកឯពាក្យកំណើនសេដ្ឋកិច្ចគឺមុខរបរនានានៅក្នុងប្រទេសមានភាពរីកលូតលាស់ឡើងដោយឡែកពាក្យសង្គមគិច្ចគឺបានដល់កិច្ចការក្នុងសង្គមដែលធ្វើឡើងដើម្បីជួយยึดយោងសង្គមមនុស្សឲ្យបានសុខចម្រើនដូចនេះមតិប្រធានចង់កំណត់ថាបើរបៀបគ្រប់គ្រងដឹកនាំត្រឹមត្រូវច្បាស់លាស់នឹងក្លាយជាកម្លាំងរុញច្រានមុខរបររបស់ប្រជាជនឲ្យមានភាពលូតលាស់ហើយកិច្ចការងារនានាក្នុងសង្គមក៏នឹងមានដំណើរការល្អជាក់ជាមិនខានបាទឥឡូវយើងបន្តទៅលើការបកស្រាយថាតើនយោបាយត្រឹមត្រូវជានយោបាយដែលមានលក្ខណៈយ៉ាងម៉េចហើយវាបានជាឥទ្ធិពលដល់វិស័យនានាក្នុងសង្គមយើងដោយរបៀបណាដែរយ៉ាងម៉េចខ្លះដែរតោះឥឡូវយើងមកមើលទាំងអស់គ្នាជាការពិតណាស់នយោបាយត្រឹមត្រូវបានជាឥទ្ធិពលធ្វើឲ្យមានកំណើនសេដ្ឋកិច្ចខ្ពង់ខ្ពស់និងសង្គមគិច្ចមានដំណើរការល្អព្រោះវិស័យទាំង3នេះតែងមានទំនាក់ទំនងគ្នាជាចាំបាច់បើនយោបាយត្រឹមត្រូវដែលប្រកបដោយបាទចំណុចទី1ឯករាជ្យភាពមិនរណបអព្យាក្រឹតភាពមិនចូលបកសម្ព័ន្ធបាទចំណុចនេះគឺចង់បញ្ជាក់ថានយោបាយអញ្ចឹងទៅនយោបាយត្រឹមត្រូវបើកាលណាយើងអត់ឯករាជ្យយើងរណបជាតិសាសន៍ផ្សេងទេដូច្នេះការធ្វើកិច្ចការងារនៅក្នុងប្រទេសយើងពិបាកក្នុងការសម្រេចទៅបានណាបាទរវល់តែចាំមើលទឹកមុខរបស់សាសន៍ដទៃបាទមួយទៀតគឺយុត្តិធម៌តម្លាភាពប្រជាធិបតេយ្យតម្លៃនេះក៏ជាតម្លៃល្អដែរពីព្រោះថាយើងនៅក្នុងសង្គមប្រសិនបើអត់ប្រកាន់យកតម្លៃយុត្តិធម៌តម្លាភាពនឹងទេ
chẳng vìประกอบជាលំអៀងទៅលើអ្នកមានទ្រព្យសម្បត្តិឬក៏អ្នកមានអំណាចណាមួយចេះតែធ្វើតាមអំពើចិត្តរបស់ខ្លួនឯងហើយអញ្ចឹងដើម្បីរក្សាឲ្យមានភាពគេហៅថាសន្តិសុខបាទសុវត្ថិភាពរបស់អ្នកដែលគ្នាអត់មានលទ្ធភាពឬក៏ជាប្រជាពលរដ្ឋសាមញ្ញទូទៅនោះត្រូវតែធ្វើយ៉ាងណារក្សាឲ្យបាននូវតម្លាយុត្តិធម៌តម្លាភាពហើយនឹងឲ្យសិទ្ធិទៅលើប្រជាពលរដ្ឋបាទជាអ្នកសម្រេចចិត្តលើជោគវាសនារបស់ប្រទេសទាំងមូលបាទចំណុចមួយទៀតគឺសក្តានុពលស្វ័យភាពកត្យានុភាពបាទត្រូវធ្វើយ៉ាងណាឲ្យប្រទេសរបស់យើងមានភាពរីកចម្រើនបាទមានសិទ្ធិសម្រេចចិត្តដោយខ្លួនឯងហើយនឹងប្រកបដោយកិត្តិយសសេចក្តីថ្លៃថ្នូរហើយចំណុចមួយទៀតគឺសហប្រតិបត្តិការជាតិអន្តរជាតិដោយឆ្លៀសវៃបាទនយោបាយនេះក៏ជានយោបាយដែលចាំបាច់ដែរពីព្រោះថាប្រទេសនីមួយៗយើងមិនអាចបិទប្រទេសខ្លួនឯងឲ្យនៅដាច់ដោយឡែកមិនតាក់ទងជាមួយនឹងបរទេសទេបាទអ្វីត្បិតតែយើងត្រូវការឯករាជ្យម្ចាស់ការនៅក្នុងប្រទេសប៉ុន្តែការសហប្រតិបត្តិការជាតិគឺត្រូវតែមានពីព្រោះថាដើម្បីឲ្យប្រទេសជាតិរីកចម្រើនយើងត្រូវការបណ្ដាប្រទេសផ្សេងៗនៅក្នុងអន្តរជាតិដើម្បីចូលរួមក្នុងការវិនិយោគទុនក៏ដូចជាការនាំចេញនាំចូលផលិតផលអីផ្សេងៗហ្នឹងទៅបាទបង្កើតឲ្យមានចរន្តរស់នៅក្នុងប្រទេសនីមួយៗបានឥឡូវយើងមើលតទៅទៀតបាទអញ្ចឹងសួរថាបន្ទាប់ពីយើងបានលក្ខណៈនយោបាយដែលត្រឹមត្រូវអញ្ចឹងហើយតើវានឹងអាចធ្វើឲ្យមានកំណើនសេដ្ឋកិច្ចយ៉ាងម៉េចបាទអញ្ចឹងការប្រកាន់យកនយោបាយបែបនេះបាននោះប្រកាសជាមានកំណើនសេដ្ឋកិច្ចខ្ពង់ខ្ពស់លើគ្រប់ផ្នែកគ្រប់វិស័យមិនខានដែលស្ដែងឲ្យឃើញតាមរយៈបាទចំណុចទី1គឺវិស័យកសិកម្មនឹងមានការកំណែទម្រង់ដីធ្លីប្រព័ន្ធធារាសាស្ត្របច្ចេកទេសទំនើបបាទគ្រឿងចាក់ពូជអីជាដើមបាទកំណែទម្រង់ដីធ្លីនេះមានន័យថាយើងអាចប្រែប្រភេទដីរបស់យើងដែលធ្លាប់តែទុកចោលកន្លងមកមិនទាន់បានប្រើប្រាស់ឲ្យទៅជាដីដែលមានប្រយោជន៍សម្រាប់ប្រជាជនយើងតាមរយៈការយកមកធ្វើជាដីចម្ការឬក៏ធ្វើជាដីស្រែជាដើមហើយប្រព័ន្ធធារាសាស្ត្រក៏ចាំបាច់នៅក្នុងវិស័យកសិកម្មយើងអញ្ចឹងហើយយើងត្រូវបង្កើននៅការកសាងនៅប្រព័ន្ធធារាសាស្ត្របន្ថែមទៀតហើយក៏ត្រូវមានបច្ចេកទេសទំនើបមួយចំនួនទៀតដើម្បីជួយពន្លឿននៅការធ្វើកសិកម្មរបស់យើងឲ្យបានល្អតាមរយៈគ្រឿងចាក់អីជាដើមបាទចំណុចទី2គឺវិស័យពាណិជ្ជកម្មក៏រីកចម្រើនដែរស្របជាមួយគ្នានោះបាទយើងអាចនាំផលិតផលចូលទីផ្សារជាតិអន្តរជាតិហើយនឹងធ្វើការផ្សព្វផ្សាយឲ្យបានកាន់តែទូលំទូលាយអំពីផលិតផលរបស់យើងដែលផលិតបានដើម្បីឲ្យបរទេសបានដឹងបាទបានដឹងនិងបានប្រើប្រាស់បាទផលិតផលរបស់យើងហើយចំណុចទី3គឺវិស័យឧស្សាហកម្មសិប្បកម្មបាទអញ្ចឹងយើងនឹងអាចផ្គត់ផ្គង់នៅគ្រឿងបរិក្ខារដែលផលិតដោយដៃក៏ដោយផលិតដោយម៉ាស៊ីនក៏ដោយបាទសម្រាប់ផ្គត់ផ្គង់ទីផ្សារជាតិអន្តរជាតិហើយនឹងអាចចូលរួមប្រកួតប្រជែងជាមួយនឹងបណ្ដាប្រទេសដទៃផ្សេងទៀតបានហើយវិស័យទូរគមនាគមន៍បាទអញ្ចឹងយើងនឹងមានការទំនាក់ទំនងនិងការផ្សព្វផ្សាយមានលក្ខណៈទូលំទូលាយនិងឆាប់រហ័សបាទតាមរយៈការរីកចម្រើននៃបច្ចេកវិទ្យាហើយចំណុចចុងក្រោយបាទគឺវិស័យទេសចរស្របជាមួយនឹងការរីកចម្រើនរបស់វិស័យផ្សេងវិស័យទេសចរក៏ជាវិស័យមួយដែលមានសក្តានុពលពីព្រោះថាគេចាត់ទុកថាជាឧស្សាហកម្មគ្មានផ្សែងមិនចាំបាច់ហុយផ្សែងក៏អាចរកចំណូលបានដែរយើងនឹងអាចបង្កើតបាននៅតំបន់ទេសចររបស់យើងឲ្យបានកាន់តែច្រើនបាទទោះជាទេសចរធម្មជាតិក៏ដោយទេសចរកែច្នៃក៏ដោយយើងអាចកែច្នៃសោភ័ណភាពនៅតំបន់ណាមួយឲ្យមានភាពស្រស់ត្រកាលទៅរៀបចំឲ្យមានគេហៅថាភាពតាក់ទាញអញ្ចឹងយើងក៏អាចរកចំណូលបានតាមរយៈវិស័យនោះដែរបាទចំណុចទាំងអស់នេះគឺបង្ហាញឲ្យឃើញអំពីការរីកចម្រើនលើវិស័យសេដ្ឋកិច្ចបាទតាមរយៈនយោបាយដែលត្រឹមត្រូវហើយប្រសិនបើសេដ្ឋកិច្ចរបស់យើងរីកចម្រើនបានដល់គ្រប់វិស័យហើយអញ្ចឹងស្របជាមួយនឹងក៏សង្គមគិច្ចរបស់យើងក៏មានដំណើរការល្អដែរបាទដែលស្ដែងឃើញតាមរយៈអីគេសុខាភិបាលបាទយើងនឹងអាចផ្ដល់សេវាពិនិត្យសុខភាពជូនប្រជាជនរបស់យើងហើយនឹងមានឧបករណ៍សម្រាប់ពិនិត្យឬក៏សម្រាប់ព្យាបាលនឹងកាន់តែទំនើបកាន់តែទាន់សម័យបាទចំណុចមួយទៀតគឺសន្តិសុខប្រទេសយើងនឹងមានសុវត្ថិភាពស្ថិរភាពគ្មានអនាធិបតេយ្យការពារម៉ត់ចត់បានបាទហើយចំណុចចុងក្រោយគឺជីវភាពរស់នៅប្រជាជននឹងមានជីវភាពទូធាមានថវិកាគ្រប់គ្រាន់សម្រាប់ការស្ថាបនាហេដ្ឋារចនាសម្ព័ន្ធសង្គមដូចជាផ្លូវស្ពានថ្នល់អីជាដើមបាទបរិស្ថានការងារនិងសុវត្ថិភាពការងាររបស់ពលរដ្ឋមានភាពល្អប្រសើរបាទអញ្ចឹងឃើញថាសេដ្ឋកិច្ចក៏ដោយសង្គមគិច្ចក៏ដោយអាចដំណើរការទៅបានមានភាពរលូនដូចនេះបាទអាស្រ័យលើនយោបាយតែម្ដងបាទដោយសារតែឃើញថានយោបាយសំខាន់អញ្ចឹងបានជានៅពេលដែលមានការបោះឆ្នោតជ្រើសរើសអ្នកនយោបាយសម្រាប់ដឹកនាំប្រទេស
បាទប្រជាជនយើងបានខិតខំប្រឹងប្រែងសង្កេតពិនិត្យមើលរាល់សកម្មភាពរបស់អ្នកនយោបាយហើយគោលបំណងនោះគឺចង់បានអីគឺចង់បានឲ្យមានការដឹកនាំបានល្អបើកាលណាដឹកនាំបានល្អអញ្ចឹងយើងប្រជាជនក៏រស់នៅបានស្រួលបាទឥឡូវយើងបន្តពិនិត្យទៅលើទស្សនវិជ្ជាសង្គមតែម្ដងជាក់ស្ដែងនៅក្នុងប្រទេសកម្ពុជាយើងបច្ចុប្បន្នរដ្ឋាភិបាលបានអនុវត្តនយោបាយត្រឹមត្រូវប្រកាន់យកលទ្ធិប្រជាធិបតេយ្យមានឯករាជ្យពេញលេញមានសហប្រតិបត្តិការជាតិអន្តរជាតិដោយឆ្លៀសវៃទើបធ្វើឲ្យសេដ្ឋកិច្ចកម្ពុជាមានកំណើនឡើងដូចជាវិស័យឧស្សាហកម្មកាត់ដេរទេសចរណ៍កសិកម្មប្រមូលបាននូវប្រាក់ចំណូលជាច្រើនសម្រាប់ជួយដល់គ្រួសារនីមួយៗនិងប្រទេសជាតិយើងចំណែកខាងសង្គមគិច្ចកម្ពុជាបានរក្សានូវស្ថិរភាពនយោបាយផ្ដល់សន្តិភាពជូនប្រជាជនជាពិសេសបង្កើតបាននូវសមិទ្ធផលជាច្រើនដូចជាមណ្ឌលសុខភាពមន្ទីរពេទ្យសាលារៀនផ្លូវគមនាគមន៍បាទសម្រាប់ជួយសម្រួលដល់ការរស់នៅនិងការរីកចម្រើនរបស់ប្រទេសជាតិទាំងមូលថែមទៀតផងឥឡូវយើងបន្តទៅទៀតនៅក្នុងប្រវត្តិសាស្ត្រសម័យអង្គររជ្ជកាលព្រះបាទជ័យវរ្ម័នទី7ព្រះអង្គបានប្រកាន់យកនឹងការគ្រប់គ្រងបានល្អយកសុខទុក្ខរបស់ប្រជារាស្ត្រជាសុខទុក្ខរបស់ទ្រង់ធ្វើឲ្យប្រទេសមានឯកភាពជាតិសាមគ្គីភាពពង្រីកទឹកដីបានទូលំទូលាយអរិយធម៌ល្បីរន្ទឺពាសពេញទ្វីបលោកប្រជាពលរដ្ឋមានជីវភាពធូរធាររស់នៅដោយសេចក្តីសុខព្រមទាំងកសាងបាននូវប្រាសាទបារាយណ៍បន្លាយទឹកសាលារៀនមន្ទីរពេទ្យជាច្រើនដែលឆ្លុះបញ្ចាំងឲ្យឃើញពីការរីកចម្រើនដ៏ពិតប្រាកដហើយចំណែកឯសម័យសង្គមរាស្ត្រនិយមបាទសម័យសង្គមរាស្ត្រនិយមក្រោមការដឹកនាំរបស់ព្រះបាទនរោត្តមសីហនុកម្ពុជាក៏មានការរីកចម្រើនគ្រប់វិស័យបណ្ដាប្រទេសតូចធំទទួលស្គាល់រាប់អានជាមិត្តហើយចាត់ទុកប្រទេសកម្ពុជាជាកោះសន្តិភាពនេះដោយសារតែព្រះបាទនរោត្តមសីហនុបានអនុវត្តនយោបាយត្រឹមត្រូវរក្សាបានឯករាជ្យសន្តិភាពជូនប្រជាជនដែលជាកត្តាដ៏ចាំបាច់សម្រាប់ការលូតលាស់របស់ជាតិលើគ្រប់វិស័យហើយអាចស្ដារសេដ្ឋកិច្ចនិងសង្គមគិច្ចជាតិឲ្យមានសន្ទុះឡើងវិញពោលគឺវិស័យកសិកម្មកីឡាការសិក្សាអប់រំសមិទ្ធផលនានាបានរីកដុះដាលជាបន្តបន្ទាប់ឥឡូវយើងមកមើលអំពីទិដ្ឋភាពអក្សរសិល្ប៍វិញបើងាកមកពិនិត្យមើលក្នុងទំព័រអក្សរសិល្ប៍ខ្មែររឿងរាមកេរ្តិ៍ដែលជាអក្សរសិល្ប៍បែបបុរាណដ៏ល្បីល្បាញរបស់យើងបានបង្ហាញពីនយោបាយរបស់មហាជម្ពូបាទដែលជាស្ដេចនៃនគរហេមពាន្តក្នុងការគ្រប់គ្រងប្រទេសបានយ៉ាងល្អគួរឲ្យកោតសរសើរអាចរំដោះខ្លួនឲ្យរួចផុតពីអាណានិគមរបស់ព្រះរាមមហាជម្ពូប្រកាសប្រាប់ព្រះរាមថាខ្លួនចាស់ហើយពុំអាចធ្វើសង្គ្រាមបានទេហើយទ្រង់បានចាត់ឲ្យខុនិលនិងខុនុលជាសេនាជំនិតទៅជួយច្បាំងព្រះរាមតែប៉ុណ្ណោះពុំដូចសុគ្រីពនោះទេត្រង់ចំណុចនេះហើយដែលគួរឲ្យកោតសរសើរពីវិធីសាស្ត្ររបស់ទ្រង់ក្នុងការដឹកនាំប្រទេសរក្សាបាននូវសេចក្តីសុខឯករាជ្យអធិបតេយ្យភាពជូនរាស្ត្រព្រះអង្គទូទាំងប្រទេសបាទអញ្ចឹងកន្លែងហ្នឹងលោកគ្រូបើកវងកញ្ចក់បន្តិចពាក់ព័ន្ធជាមួយនឹងនយោបាយដឹកនាំល្អយើងកោតសរសើរមហាជម្ពូហេតុអីក៏មិនកោតសរសើរសុគ្រីពពីព្រោះថាសុគ្រីពគ្រាន់តែបាទខឹងនឹងបងរបស់ខ្លួនឯងក៏ទៅពឹងឲ្យព្រះរាមជួយសម្លាប់ពាលីបាទដែលជាបងបង្កើតខ្លួនឯងនឹងចោលបើសិនបើព្រះរាមនឹងអាចសម្លាប់ពាលីជាបងបាននោះនឹងព្រមធ្វើកិច្ចការងារបម្រើព្រះរាមវិញបាទអញ្ចឹងកងទ័ពរបស់សុគ្រីពទាំងអស់នៅពេលដែលព្រះរាមត្រូវការយកទៅធ្វើសង្គ្រាមដណ្ដើមយកនាងសីតាពីក្រុងរាពណ៍វិញអញ្ចឹងសុគ្រីពបដិសេធអត់បានទេត្រូវបាទច្បាំងដណ្ដើមយកនាងសីតាពីក្រុងរាពណ៍វិញចំណែកមហាជម្ពូអញ្ចឹងដែរព្រះរាមបានពឹងឲ្យមហាជម្ពូនឹងយកទ័ពទៅជួយច្បាំងប៉ុន្តែមហាជម្ពូគាត់អត់ធ្វើដូចជាសុគ្រីពទេបាទគាត់គ្រាន់តែថាបាទគាត់ចាស់ហើយគាត់ធ្វើការបង្កើតបាទទៅធ្វើសង្គ្រាមអីកើតទៀតគាត់ចាស់ហើយហ្នឹងហើយអញ្ចឹងគាត់ផ្ដល់ខុនិលឲ្យហ្នឹងគឺជារឿងដែលបង្ហាញអំពីទឹកចិត្តរបស់គាត់ក្នុងការចូលរួមជាមួយនឹងព្រះរាមហើយបាទអញ្ចឹងគាត់លះបង់តែសេនាតែ2នាក់ក៏អាចរក្សាសេចក្តីសុខជូននគរទាំងមូលបានដែរឥឡូវយើងបន្តទៅទៀតនៅក្នុងរឿងដែលចូលយ៉តស្នាដៃលោកទីជីហួតបាទនៅឆ្នាំ1983បាទប្របាទជ័យចេស្តាក៏ជាអ្នកដឹកនាំដែលបានអនុវត្តនយោបាយត្រឹមត្រូវធ្វើឲ្យប្រទេសមានសុខសន្តិភាពនិងការរីកចម្រើនដែរ
យ៉ាងណាមិញព្រះអង្គបានចាត់តាំងមេទ័ពដ៏ខ្លាំងពូកែគឺតេជោមាសនិងតេជោយ៉តកំចាត់ស្ដេចសម្រែជាខ្មាំងបោះបោនិងបានវាយបណ្ដេញសៀមចេញពីខេត្តពោធិ៍សាត់ការពារបូរណភាពទឹកដីរបស់ខ្មែររួចផុតពីការឈ្លានពានរបស់បរទេសបាទគឺសៀមតែម្ដងបន្ថែមពីនេះទៅទៀតរឿងព្រះអាទិត្យថ្មីរះលើផែនដីចាស់របស់លោកសួនសុរិនក្រោយពីប្រទេសជាតិចូលដល់សម័យកាលថ្មីគឺសម័យសង្គមរាស្ត្រនិយមប្រទេសខ្មែរមានការផ្លាស់ប្ដូរមុខមាត់គួរឲ្យកត់សម្គាល់តួយ៉ាងតាមដំណើររឿងបញ្ជាក់ថាអង្គសម្ដេចឪបានអនុវត្តគោលនយោបាយរបស់ព្រះអង្គធ្វើឲ្យប្រទេសមានភាពសុខសាន្តវិស័យកសិកម្មមានភាពលូតលាស់មានសំណង់អគារថ្មីទំនើបខុសពីសម័យអាណានិគមបារាំងដោយសមបន្ទាប់ពីបានដើរតាមមាគ៌ារបស់អង្គសម្ដេចឪសមមានជីវភាពធូរធារបាទអញ្ចឹងយើងសរុបសេចក្តីមកកាលបើនយោបាយដឹកនាំប្រទេសមានភាពត្រឹមត្រូវគឺពិតជាធ្វើឲ្យមានកំណើនសេដ្ឋកិច្ចនិងសង្គមគិច្ចមានដំណើរការល្អយ៉ាងពិតប្រាកដមែនអញ្ចឹងយើងមកឆ្លងបាទវាតម្លៃឆ្លងតាមការបកស្រាយទស្សនៈប្រធានខាងលើនេះពិតជាមានអត្ថន័យនិងខ្លឹមសារយ៉ាងជ្រាលជ្រៅព្រោះបានបង្ហាញឲ្យឃើញពីភាពចាំបាច់របស់នយោបាយដែលអាចជះឥទ្ធិពលយ៉ាងខ្លាំងក្នុងការកំណត់ពីភាពរុងរឿងឬអន់ថយរបស់ប្រទេសនីមួយៗបានបាទយោបល់ឬក៏ទស្សនៈផ្ទាល់ខ្លួនដូចនេះក្នុងនាមយើងជាពលរដ្ឋត្រូវចេះជ្រើសរើសអ្នកដឹកនាំដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់មានវិធីសាស្ត្រជាក់លាក់ក្នុងការលើកស្ទួយសង្គមជាតិរបស់យើងឲ្យរីកចម្រើនជានិច្ចបាទចាស់ការធ្វើគម្រោងប្លង់តែងរបស់លោកគ្រូនៅពេលនេះគឺចប់តែប៉ុណ្ណេះហើយអរគុណច្រើនសម្រាប់បងប្អូនដែលបានយកចិត្តទុកដាក់ហើយប្រសិនបើមានការខ្វះខាតចន្លោះកន្លែងណានោះក៏សូមខន្តីអភ័យទោសផងដែរបាទអរគុណជម្រាបលា